ទី3គណនាសន្ទុះចលនារបស់អេឡិចត្រុន A គឺ A តាម A ស្មើ SM ណា SM ស្មើ M គុណនឹង A អញ្ចឹងនៅ A ស្មើ SM ចែកឲ្យ M បាត់ទី2ច្បាប់ទី2បាត់ទី2ញូតុនកម្លាំងសមាទៅនឹងម៉ាស់និងសន្ទុះផលគុណរវាងម៉ាស់និងសន្ទុះណាយើងបានមកពីអីកម្លាំងច្បាប់ទី2ពលច្បាប់ទី2គឺជាទំហំមួយដែលមានតម្លៃស្មើនឹងផលគុណម៉ាស់និងសន្ទុះអញ្ចឹងនៅសន្ទុះស្មើកម្លាំងចែកម៉ាស់ឥឡូវស្គាល់ហើយកម្លាំងមានម៉ាស់មានណាម៉ាស់មានកម្លាំងមានមានអស់ហើយចឹងស្មើយកមកទៅលេខយកមកប្រើមកគឺ 6.4 គុណនឹង10សេគុណដកបានដក16ចែកឲ្យម៉ាស់ម៉ាស់អេឡិចត្រុន 1.6 គុណ10គុណដក31គូចង់បញ្ជាក់ថាសម្រាប់ម៉ាស់របស់អ្នកណាផ្លាស់ទីគឺយកម៉ាស់របស់អ្នកនោះបើនិយាយពីប្រូតុងផ្លាស់ទីយកម៉ាស់ប្រូតុងបើនិយាយពីម៉ាស់អេឡិចត្រុនផ្លាស់ទីយកម៉ាស់អេឡិចត្រុនម៉ាស់របស់អាធាតុប្រមាណគីឡូក្រាមម៉ាស់គីឡូយកមកប្រើគេឲ្យម៉ាស់របស់អីគឺយកម៉ាស់ហ្នឹងមិនមែនឲ្យម៉ាស់អេឡិចត្រុនស្រាប់តែយកម៉ាស់ប្រូតុងប្រើអត់ត្រូវទេខុសនឹងបំរាប់ណាចឹងហើយបានទាមទារថាបេក្ខជនត្រូវតែយល់សមត្ថកម្មរាល់បំរាប់ដែលមានកូនត្រូវស្រង់មកអស់មកខ្លាចតែខ្វះឯងលើសអត់បញ្ហាហើយអ្នកខ្លះគ្រូផ្ដាំថាប្រើអស់សមត្ថកម្មតែប្រើអស់រូបមន្តខ្លួនឯងប្រើខុសរូបជាអត់ប្រការនេះសល់សមត្ថកម្មសល់ទៅណាសល់សមត្ថកម្មសល់ទៅធ្វើម៉េចឲ្យតែរូបមន្តយើងប្រើបានត្រឹមត្រូវតាមឋានានុក្រមឲ្យវាតាមបំរាប់សល់សមត្ថកម្មក៏អត់អីដែរតោះចែក 6.4 ចែក 9.1 ចែកមក 6.4 ចែកនឹង 9.1 ឃើញ 0.7 បាទ A ស្មើនឹង 0.7 ដក 31 បោះទៅលើដក16ណាដក31បោះទៅលើ6សល់11សល់ប៉ុន្មានសល់5ណាត្រាទុក1 1 1 2 2ដល់3 3ដល់2សល់សល់1 10សេគុណ15ណា15អីសន្ទុះម៉ែត្រក្នុងវិនាទីការ៉េណាខ្នាតសន្ទុះម៉ែត្រក្នុងវិនាទីការ៉េបាទសំណួរទី4សំណួរបញ្ចប់ណាសំណួរបញ្ចប់សំណួរទី4បង្ហាញឲ្យឃើញថារយៈពេលទេដែលអេឡិចត្រុនវិលបានមួយជុំមិនអាស្រ័យនឹង V0 ទេវាអាស្រ័យទៅនឹង M E និង B រួចគណនារយៈពេលនោះបាទបង្ហាញណាបង្ហាញឲ្យឃើញថាទី4